各位同学，大家好，欢迎大家来到今天的中文课。今天我们没有学新课文哦，我们应该一起复习课文。我们学到的东西，从第九课到第10课。ចាចឹងសួស្តីអ្នកនរគ្នាថ្ងៃនេះគឺយើងមករំលឹកមេរៀនណាយើងអត់មានមេរៀនថ្មីទេគឺយើងរំលឹកពីមេរៀនទី9ដល់មេរៀនទី10ណាគឺអ្វីដែលយើងបានរៀនហើយគឺយើងរំលឹកតទៅជាមួយនឹងពាក្យចាពាក្យហើយនឹង clear ចឹងលោកsưមានចៀនវិនភាសាខ្មែរចុងវិនភាសាចិន pin in pin in គឺ pin in យើងណាចាចឹងយើងហាត់នៅក្នុងការចងចាំនៅអក្សរចិនដោយអត់មាន pin in ណាពីព្រោះជាក់ស្ដែងនៅពេលដែលយើងចាប់ផ្ដើមធ្វើការឬក៏យកទៅអនុវត្តជាក់ស្ដែងគឺយើងអត់មាន pin in ទេណាចាគឺអត់មាន pin in ទេអញ្ចឹងគឺយើងត្រូវរៀនចំណាំអក្សរចិនមួយមួយណាដោយសារតែអក្សរចិនគឺអត់មានកន្លែងណាដែលយើងអាចប្រកបបានទេគឺត្រូវការយើងចំណាំណាចាយើងត្រូវចាំឲ្យបានច្រើនណាកាន់តែច្រើនកាន់តែល្អណា越多越好你们需要记住每一个汉字គឺយើងត្រូវតែចាំអំពីអក្សរមួយមួយនៃអក្សរចិនណាOK，那现在我们不要浪费大家的时间，现在开始。好，ចឹងលោកsưនឹងអត់ឲ្យយើងមើល pin in ទេលោកsưនឹងចាបាំង pin in ហើយចឹងយើងមានខ្មែរចាយើងមានខ្មែរហើយយើងមើលអក្សរចិន好的 OK ចឹងលោកsưយើងជឿកតិចណាចឹងលោកsưមានជាខ្មែរមានជាចិនហើយនឹងមាន pin in អញ្ចឹង pin in យើងអាចមើលក្រោយតាមក្រោយបានណាឯកសារនេះបន្ទាប់ពីហ្វូស៊ីហើយលោកsưនឹងផ្ញើជូននៅក្នុងក្រុម Telegram របស់យើងអូខេហៅទៅចាអូខេចឹងលោកsưនឹងចាប់ផ្ដើមពីជៀនវិនហើយនឹង中文好飘中文要怎么说飘飘客人客人客人飘ចា飘នេះគឺសំដៅលើភ្ញៀវដែលគាត់មកទស្សនាមកលេងផ្ទះមកអីចឹងណាហ្នឹងហើយបើអតិថិជនគឺ客户好ភ្ញៀវ客人ថ្ងៃនេះមានភ្ញៀវមកលេងផ្ទះចាផ្ទះរបស់យើង今天有客人来我家玩我家玩ចាផ្ទះខ្ញុំណាផ្ទះខ្ញុំអញ្ចឹង我家玩មកលេងផ្ទះរបស់ខ្ញុំចឹងថ្ងៃនេះមានភ្ញៀវមកលេងផ្ទះរបស់ខ្ញុំ今天有客人来我家玩那请你们跟老师读今天有客人来我家玩អតិថិជនអតិថិជន客户អតិថិជន客户អតិថិជន好客户សេវាកម្មសេវាកម្ម服务服务服务សេវាកម្មបុគ្គលិកសេវាកម្មចាគឺសំដៅទៅលើបុគ្គលិកដែលគាត់បម្រើផ្នែកសេវាកម្មចឹងជាទូទៅយើងឃើញបុគ្គលិកដែលគាត់បម្រើផ្នែកសេវាកម្មហ្នឹងភាគច្រើនគឺនៅដូចថាអឺកន្លែងនេះគេចាកន្លែងហាងកាហ្វេឬក៏កន្លែងភោជនីយដ្ឋានកន្លែងចាសន្តាគារហ្នឹងគឺយើងឧស្សាហ៍ឃើញ服务员服务员ចាអញ្ចឹងបុគ្គលិកដែលបម្រើផ្នែកសេវាកម្មគឺយើងហៅថា服务员服务员ហៅ员ចា员នៅពេលដែលយើងឃើញ员នេះគឺសំដៅទៅលើប្រភេទមានថាមនុស្សគឺសំដៅលើមនុស្សប៉ុន្តែមនុស្សដែលគាត់បម្រើការងារណាគឺជាបុគ្គលិកឧទាហរណ៍ដូចជា员工បុគ្គលិកចឹងទៅណាហ្នឹងហើយ服务员服务员បុគ្គលិកបម្រើផ្នែកសេវាកម្មអូខេ好我们要继续ចា客人今天有客人来我家玩客户服务员ចាយើងរៀនអានបែបហ្នឹងណាយើងរៀនអានដោយអត់មាន pin in អូខេចាយើងបន្តទៀតចាពណ៌ខ្មៅពណ៌ខ្មៅ中文要怎么说ពណ៌ខ្មៅគឺ黑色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 គឺពណ៌ខ្មៅ黑色ពណ៌ខ្មៅពណ៌ស白色白色ពណ៌ស白色ពណ៌សខ្សែកចាយើងរៀនហើយណាខ្សែកគឺ项链项链项链ខ្សែកខ្សែដៃ手镯手镯手镯ខ្សែដៃមួយខ្សែ一条មួយខ្សែឧទាហរណ៍ដូចជាផ្លូវមួយខ្សែ一条路ផ្លូវមួយខ្សែដល់ពេលខ្សែកមួយខ្សែចា一条项链一条项链ចាខ្សែកមួយខ្សែអញ្ចឹងទៅណា一条មួយខ្សែថ្លៃយ៉ា贵
贵ថ្លៃពេកហើយថៃ贵了ថៃ贵了ថ្លៃពេកហើយទៅពេលថោកឬក៏ធូរថ្លៃណា便宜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 ថោកឬក៏ធូរថ្លៃបាទចាបានតើចាយើងអាចប្រើនៅក្នុងភាសាចឹងគឺ是的是的បាទចា好的好的បានចាបានដូចជាអូខេអូខេចឹងណានៅក្នុងភាសាអង់គ្លេសគឺអូខេអូខេ好的好的អបានតើ行的行的អាចបានតើចឹងណា行的ចា行的是的好的行的ចាបាទចាបានតាចាអញ្ចឹងតើនៅខាងក្រៅនេះគឺយើងអត់បកប្រែទេណានៅក្នុងជំនួយឲ្យការនិយាយគឺយើងប្រើតើនេះណាចាយើងអត់បកប្រែទេហោម្ដងទៀត黑色黑色黑色ពណ៌ខ្មៅ白色白色白色ពណ៌ស项链项链ខ្សែក手镯手镯ខ្សែដៃ一条一条មួយខ្សែ贵贵ថ្លៃ便宜便宜好是的好的行的是的好的行的បាទចាស់បានតើthìយើងបន្តទៀតចាចឹងនេះគឺសុទ្ធតែជាពាក្យដែលយើងបានរៀនហើយណាតែគឺយកមកហ្វូស៊ីណារំលឹកព្រោះតែគឺចង់ឲ្យយើងរៀនហើយរៀនមុខផ្លេចក្រោយចឹងណាចឹងតែគឺតែងតែរំលឹកពីមួយមេរៀនទៅមួយមេរៀនតែគឺនឹងព្យាយាមរំលឹកឲ្យបានច្រើនណាហ្នឹងហើយបើសិនជាយើងអត់រំលឹកទេហើយយើងអត់សូវបានប្រើប្រាស់ទៀតគឺយើងងាយនឹងភ្លេចណារងអ៊ីវងជីចារងអ៊ីវងជីគឺងាយនឹងភ្លេចហើយតើចាឥឡូវយើងចូលមកដល់ចាពាក្យថាទិញហើយនឹងលក់ទិញម៉ាយសំឡេងទី3ណាម៉ាយដល់ពេលលក់ម៉ាយម៉ាយសំឡេងទី4ណាចឹងម៉ាយទិញម៉ាយលក់ដល់ពេលម៉ាយម៉ាយអាហ្នឹងគឺទិញលក់គេថាទិញលក់រថយន្តចឹងម៉ាយម៉ាយឈើម៉ាយម៉ាយឈើទិញលក់រថយន្តអីចឹងទៅណាទិញលក់រថយន្តដូចយើងឃើញតាមយីហោដែលគេនៅតាមផ្លូវគេលក់ឡានអីចឹងណាទិញលក់ចឹងគេមានទិញលក់ហើយមានជួលទៀតចាដល់ពេលជួលយើងដាក់ឈូជូចាជូមួយទៀតមកចាម៉ាយជូឈើម៉ាយជូឈើទិញលក់ជួលឡានមួយឈុតហ្មងណាចាអត់លសើគាត់ដាក់ឲ្យទេញ៉ាដាក់ជូមកចាជូជួលណាហ្នឹងហើយម៉ាយជូឈើចាទិញជួលទិញលក់ជួលឡានហ្នឹងហើយអញ្ចឹងកន្លែងនេះយើងដាក់ឈើមកចាបើសិនជាយើងលក់ទូរស័ព្ទដៃយើងដាក់សូជីមកម៉ាយសូជីចាតែទូរស័ព្ទដៃដូចជាគេអត់ជួលទេណាចាម៉ាយសូជីទិញលក់ទូរស័ព្ទដៃណាហ្នឹងហើយអញ្ចឹងម៉ាយទិញលក់ម៉ាយទិញលក់រំខានគឺម៉ាហ្វាន់ឬក៏យើងអាចប្រើមួយយ៉ាងទៀតគឺតារោចាយើងបកប្រែថារំខានដូចគ្នាណាអូតារោនេះឡ麻烦你了អូ不好意思打扰你了ចាសូមអធិស្ឋានរំខានអ្នកបន្តិចហើយណារំខានអ្នកហើយ麻烦打扰ចា麻烦打扰麻烦打扰គឺរំខានចាសូមតោរំខានអ្នកចារំខានអ្នកហើយ对不起打扰你了对不起打扰你了对不起打扰你了好ចាចឹង对不起សូមតោចា对不起សូមតោ打扰你了ចារំខានអ្នកហើយ价格តម្លៃណា价格ឬក៏价钱ចាគឺយើងមកប្រែថាតម្លៃណាតម្លៃ价格价钱ចឹងតម្លៃនេះគឺសំដៅទៅលើតម្លៃផលិតផលណាផលិតផលឬក៏សេវាកម្ម price 价格ឬក៏价钱ប៉ុន្មានតសោប៉ុន្មានតធំសោតិចតច្រើនសោតិចដល់ពេលតសោប៉ុន្មានចាតម្លៃប៉ុន្មានតសោឈៀនតម្លៃប៉ុន្មានចាមួយនេះតម្លៃប៉ុន្មានជកចាមួយនេះគឺជកឬក៏មួយនោះណាកចាដល់ពេលមួយនេះគឺជកតសោឈៀនជកតសោឈៀនមួយនេះតម្លៃប៉ុន្មានសុំសួរតើមួយនេះតម្លៃប៉ុន្មានចាសុំសួរគឺយើងប្រើឈៀងវិន
请问给他很礼貌对面干过什么呢请问这个多少钱请问这个多少钱请问这个多少钱 OK 那现在我们呢再来读一遍买卖买卖登录麻烦打扰麻烦打扰รำคาญ对不起打扰你了对不起打扰你了ส้มโต้รำคาญเนี่ยให้价格价钱价格价钱กำไร多少多少ปริมาณ多少钱多少钱กำไรปริมาณ这个多少钱这个多少钱มวยนี้กำไรปริมาณ请问这个多少钱？请问这个多少钱？好的，那现在我们要继续。OK，好，ยังไม่ได้จะยังไม่ได้นักน้องภาษาฉันก็ยังนี่ใหญ่ท่า怎么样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 จะยังไม่ได้怎么จะ怎么ยังไม่怎么样ยังไม่ได้ปรับจะ告诉告诉告诉ปรับ Ờ, Prab នៅក្នុងភាសាចិនគឺយើងអាចនិយាយថាកៅស៊ូ5ចិត្តរួចហើយចាចិត្តរួចឆាប់នេះហើយគឺសំដៅទៅលើមានថាកិច្ចការងារមួយដែលយើងធ្វើឲ្យប៉ុន្តែវាចិត្តហើយអញ្ចឹងណាឆាប់ហ្នឹងគឺវាហើយហើយអញ្ចឹងទម្រង់នេះគឺគេប្រើនៅក្នុងរយៈពេលស្ថានភាពមួយដែលថាភ្លាមឬក៏ខ្លីៗណាចាឧទាហរណ៍ថា好的请你等我一下，我马上就好了。请你等一下，我很快就好了。ចាអញ្ចឹងគឺចិត្តហើយអញ្ចឹងកន្លែងនៃនេះមានថាស្ថានភាពមួយដែលយើងប្រាប់គេថាអូចាំតិចចិត្តហើយឬក៏កិច្ចការងារមួយហ្នឹងគឺវាចិត្តរួចរាល់ហើយឆាប់ហ្នឹងអញ្ចឹងហ្នឹងហើយអញ្ចឹងនៅក្នុងភាសាចិនគេអាចនិយាយបានថា很快就好了很快就好了很快就好了一画就好了一画就好了在这个来呢同时们ยังเคยមាន一灰ហើយនឹងr ចានេះគឺជាអក្សរr ហួរ in ចាគឺជាអក្សរមួយដែលគេប្រើនៅក្នុងទម្រង់និយាយទេគឺភាគច្រើនគឺគេប្រើនៅក្នុងទីក្រុងប៉េកាំងណាចាដើម្បីឲ្យគេស្ដាប់មកគឺគេថាដូចភាសាតំបន់គេអញ្ចឹងណាហ្នឹងហើយឧទាហរណ៍ថា chur ណាគឺបែបហ្នឹងអញ្ចឹងណាចឹងដល់ពេលដែលយើងឃើញបែបនេះគឺយើងអាចអានអ៊ីហ៊ុយណាចាគឺយើងអានពីរនេះគឺយើងអានជាប់គ្នាហ្មងហွក់ហွក់ពីទៅជាហွក់វិញហ្នឹងគឺអត់ហ៊ុយទេអ៊ីហ៊ွក់អ៊ីហ៊ွក់一画就好了一画就好了ចាដូចថាបន្តិចទៀតជួបគ្នា我们一画见我们一画见ចាយើងតិចទៀតជួបគ្នាអញ្ចឹងទៅគឺយើងប្រើនៅក្នុងរយៈពេលខ្លីៗណាប៉ុន្តែបើសិនជាដូចថា2 3ថ្ងៃក្រោយចាំយើងជួបគ្នាគឺយើងប្រើអ៊ីហွក់ជានេះគឺអត់ត្រូវទេណាអត់ត្រូវទេនៅក្នុងន័យហ្នឹងណាចាអញ្ចឹងទម្រង់នេះបើសិនជាដូចថាដូចថារយៈពេល2 3ថ្ងៃទៀតបានហើយគឺយើងអត់ប្រើទម្រង់នេះទេណាអត់ប្រើទម្រង់នេះទេនេះគឺសំដៅទៅលើអ្វីមួយដែលថាភ្លាមហ្នឹងគឺចិត្តហើយអីអញ្ចឹងណាគេតោះអញ្ចឹងយើងអាចប្រើបានម្យ៉ាងទៀត不用等太久了不用等太久了ចាមិនបាច់រងចាំយូរពេកទេណានៃបែបហ្នឹងអញ្ចឹង不用等太久了不用等太久了ចា久នេះគឺយូរណាដល់ពេល太久了យូរពេកហើយកន្លែងហ្នឹងណាប៉ុន្តែដល់ពេលនៅខាងមុខគេថាมันបាច់រងចាំយូរពេកទេណាมันបាច់រងចាំយូរពេកទេមានថាចិត្តរួចហើយ马上就好了马上就好了马上就好了ចាគឺយើងប្រើបានដូចគ្នាណាចាអញ្ចឹងចិត្តរួចរាល់ហើយឆាប់នេះហ្នឹងណា很快就好了一画就好了不用等太久了马上就好了好的យើងបន្តទៀតណាទូទាត់គឺ支付支付支付ទូទាត់支付ទូទាត់ណាទូទាត់ទូរស័ព្ទតាមទូរស័ព្ទដៃ手机支付手机支付手机支付
ចាចឹងមានថាទូទាត់តាមទូរស័ព្ទដៃមានថាយើងប្រើទូរស័ព្ទដៃដើម្បីទូទាត់លុយណាទូទាត់លុយដូចយើងឥឡូវគឺយើងប្រើ scan เนาะចឹងអាហ្នឹងគឺហៅថាmobile payment ចាឬក៏ mobile pay ចឹងណាអូខេ好的那现在我们再读一遍怎么样怎么样យ៉ាងម៉េចដែរ告诉告诉ប្រាប់很快就好了很快就好了一会儿就好了一会儿就好了不用等太久了不用等太久了马上就好了马上就好了ចិត្តរួចឆាប់ឆាប់នេះហើយ支付支付ទូទាត់手机支付手机支付ទូទាត់តាមទូរស័ព្ទដៃ好继续ហ่ะ WeChat ចា WeChat ហ្នឹងគឺជា app ដែលគេប្រើណាចាជនជាតិចិនគេប្រើអញ្ចឹង WeChat គឺ logo វាគឺពណ៌បៃតងចាអញ្ចឹងយើងអាចរកមើលបាននៅក្នុង App Store ឬក៏ Play Store ហ្នឹងចាយើងវាយពាក្យថា WeChat មកបើសិនជាអត់ដឹងថាWeChat អីគេទេយើងចូលទៅ Google search មើលណាចាសម្រាប់អ្នកដែលគាត់អត់ស្គាល់គាត់អាចចូលទៅ Google វាយពាក្យថា WeChat វានឹងចេញរូបឲ្យយើងមើលណាចាចឹង WeChat ហ្នឹងគឺបើយើងប្រៀបធៀបទៅវាដូចតែ Telegram ឯងប៉ុន្តែវាពិសេសត្រង់ថាវាអាចទូទាត់លុយទំនិញបានហើយយើងអាចប្រើប្រាស់បណ្ដាញសង្គមបានទៀតយើងអាចបង្ហោះរូបភាពបង្ហោះ status ហ្នឹងហើយបង្ហោះរូបភាពអីចឹងទៅយើង like share comment គ្នាបានហើយក៏អាចទូទាត់លុយបានដែរហ្នឹងគេហៅថា WeChat បើនៅក្នុងភាសាចឹងគឺគេប្រើថា微信微信你有微信吗你用微信吗អ្នកប្រើ WeChat អត់ចា你有微信吗អ្នកមាន WeChat អត់ចឹងណា微信微信微信 WeChat 微信支付微信支付ចា WeChat Pay 微信支付ចាអញ្ចឹងWeChat Pay នោះមានថាគេប្រើ WeChat ដើម្បីទូទាត់អញ្ចឹងណា支付ទូទាត់支付ទូទាត់កំងកាហ្វេចាកំងកាហ្វេទៀន咖啡ទៀន咖啡ទៀន咖啡កំងកាហ្វេចាអញ្ចឹងកាហ្វេប្រភេទ latte ប្រភេទ latte ណាគឺណាធៀឡាតេកាហ្វេខ្មៅហេកាហ្វេហេកាហ្វេចាហេនេះគឺហេសចាហេសហ្នឹងគឺពណ៌ខ្មៅណាចាកាហ្វេគឺកាហ្វេយើងអានកាហ្វេកាហ្វេតែកុំអានកាហ្វេណាបើកាហ្វេគឺភាសាបារាំងទេណាគឺកាហ្វេកាហ្វេចាតែបៃតងណាតែបៃតងគឺលុយចាលុយនេះគឺលុយសពណ៌បៃតងណាដល់ពេលតែបៃតងគឺលុយឆាគឺតែលុយឆាតែបៃតងភេសជ្ជៈ饮料饮料饮料ភេសជ្ជៈណា饮料ភេសជ្ជะ好，那我们现在再读一遍微信 WeChat 微信支付微信支付在 WeChat Pay 点咖啡កំងកាហ្វេ拿铁 latte ហេកាហ្វេកាហ្វេខ្មៅ绿茶តែបៃតង饮料ភេសជ្ជៈ好我们继续好的ម្ហូបអាហារចា食物ម្ហូបអាហារ食物ម្ហូបអាហារភាគរយចាភាគរយដែលយើងចង់និយាយថា10% 20%គឺយើងប្រើ百分之ចា百分之ចាអញ្ចឹង百分之ហ្នឹងគឺភាគរយណាភាគរយបាយ100ហ្វិននេះយើងអាចបកប្រែថាចែកក្បៀសទៅវិធីយើងអាចបកប្រែបានថាចែកចឹងណាឬក៏ភាគណាហ្វិនណាហ្នឹងហើយ之百分之ចាភាគរយអញ្ចឹងបើសិនយើងចង់និយាយថា10%គឺយើងដាក់លេខ10នៅខាងក្រោយណាចា10%លេខ10ណាចាអញ្ចឹង10%បើសិនជា20%ចា20%20%ចាអញ្ចឹងគឺយើងដាក់លេខនៅខាងក្រោយមកណាហ៎ចាស្ករ糖糖糖ស្ករណាស្ករចាស្ករ
ស្ករយើងទូទៅហ្នឹងចាបើសិនយើងចង់និយាយថាស្ករសគឺបាយថាងស្ករសណាបាយថាងដល់ពេលស្ករត្នោតគេប្រើពាក្យថាចុងចុងអូខេចុងគឺចុងសឿចាចុងសឿអឺនេះត្នោតចាស្ករត្នោតយើងណា中中式对，ចឹងចុងចុងអូដូចជាចុងគឺស្ករត្នោតណាចុងស្ករត្នោតហ្នឹងហើយដល់ពេលបាយស្ករសដល់ពេលចុងស្ករត្នោតចាស្ករត្នោតណាអូខេ好ចា糖好的អូខេចាអញ្ចឹងបាយថាងចុងថាងចាស្ករសនិងស្ករត្នោតអូខេដល់ពេលកម្រិតស្ករវិញណាថាងទូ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 គឺកម្រិតស្ករណាទូកម្រិតទូហ្នឹងគឺកម្រិតចាទូហ្នឹងគឺកម្រិតគឺសំដៅទៅលើកម្រិតអ្វីមួយអញ្ចឹងណាដល់ពេលថាងទូចាថាងទូគឺកម្រិតស្ករកម្រិតស្ករណាធានផ្អែមចាផ្អែមធានផ្អែមផ្អែមតាចុងសៅធំកណ្ដាលតូចតាចុងសៅចាលុយរៀលគឺ royal លុយរៀលណា royal ដល់ពេលដុល្លារអាមេរិកវិញគឺ美元ឬក៏美金美元ឬក៏美金ហ៎យើងអូខេ ចាអញ្ចឹងឥឡូវយើងមើលឡើងវិញណាចាយើងមើលឡើងវិញហ៎食物食物ម្ហូបអាហារ百分之ភាគរយថាងស្ករបាយថាងស្ករសចុងថាងស្ករត្នោតថាងទូកម្រិតស្ករ甜ផ្អែមតាចុងសៅតាចុងសៅធំកណ្ដាលតូច royal លុយរៀល美元美金ដុល្លារអាមេរិក好继续ចាយើងចិត្តអស់ហើយអូខេ好快ឬក៏យួនគឺដុល្លារចិនណាចាអញ្ចឹងដុល្លារចិនហ្នឹងគឺខ្វាយឬក៏យួនចាខ្វាយគឺយើងប្រើនៅក្នុងទម្រង់និយាយណាយួននេះគឺផ្លូវការនៅក្នុងការសរសេរអញ្ចឹងទៅគឺគេប្រើយួនអញ្ចឹងយើងអាចនិយាយថាអ៊ីខ្វាយឬក៏អ៊ីយួនចាក៏បានដែរណាអ៊ីខ្វាយអ៊ីយួនចា1 ដុល្លារហ្នឹងគឺសំដៅលើដុល្លារចិនអ៊ីកុងចាសរុបមកគឺប្រមាណចាសរុបនោះគឺអ៊ីកុងចា10000ចា10000នៅក្នុងភាសាចិនគឺអ៊ីវ៉ាន់10000 2000ចា2000គឺ20002000អញ្ចឹងខ្ទង់ពាន់គឺឈៀនម៉ឺនគឺវ៉ាន់ចឹងនៅក្នុងការនិយាយណាចែកគ្រូយីចងគឺយើងនិយាយថា2000 20008000បើសិនយើងចង់និយាយថា12000ណា1200012000好បើយើងចង់និយាយថា$20ណា20美元$20 $20 35សេនចា20美元35美分20美元35$2035សេន美分ចា美分នោះគឺសេនណា块元ដុល្លារចិនអ៊ីកុងសរុបអ៊ីវ៉ាន់10000200020001200020美元20美元$2020美元35美分
20美元35美分20 $35 โอเคแล้วยังเอาให้อยูในซอตะมวยได้จ้ะจัง$30คือ30美元30美元$30จะจังสรุปมาคือมีมา20 ใบ50 ใบนะ50 ใบเปียกจังยังอาโยเตออนุวัตบานนะโอเค好的谢谢大家我们下次见拜拜